មនុស្សធម្មតាមិនគួរយកមកបញ្ចុះនៅទីនេះឡើយវាច្បាស់ណាស់ថាត្រូវតែកោះភ្នោវាជាទីបញ្ចុះសពដ៏សាហាវបំផុតហេកូឡូណាវ៉ះឡើងមកនេះជាសពមនុស្សមែនដែរអ្វីមិនយ៉ាងចេញទៅជួបប៉ាមីអ្វីមិនយ៉ាងដែរសាហាវ